ហើយចាំទីអូចាំទីអូអ្នកណាក់ដាក់បាយវាហូបមិនណែឈប់ស៊ីអឺអីទៀតមកជើងហ្មងហើយរកសាច់មែនអូខេថ្ងៃនេះយើងទៅប្រែងមើលមិត្តភក្តិពងប្រែងងាយមួយវិញ្ញាណណាស់បាយបាយហើយហើយជាតិតែមើលមកហូបជាតិជាតិស្អាតណាស់យល់ទេឆៃយ៉ាងងំងពេញលេងនេះជិមយើងជាតិអូយសាក់នេះដែរមកណាបងមានអីធ្វើមកអីដែរអើយវាថតថតទៅលួនទៀតហ្នឹងណាកាត់អេតអើអត់ទេមងាយបើអៀនយើយកថាសម្រាប់អីណាណោមិនអាយលូនអូគេឲ្យមិនដល់ដល់ត្រាំងចាក់នោះឯងក៏ជុកលើគេដល់រឿងចុះបាយទឹកអីលើគេដែរលើគេដែរហើយបាយលើគេទឹកខ្លួនឯងទឹកគេទឹកឡើងយើងបងឡើងទៀតទៀតទៀតទៅយល់ថាចុះសក់ក៏មានមានកន្លែងណានេះទៀតអត់បើថាតាមតាមតាមយើងបានក៏តាមទៅវិញលោកគ្រូគួរតែគួរថាគួរខ្ញុំមកចូលកន្លែងម៉ាននោះហើយថាអត់ចេះធ្វើវាអត់ទៅសម្ដែងអត់ក្រោមបានហ្នឹងហើយរៀនយកទៅគេមកយូរគេធ្វើចាប់ញោមបើកអោនៅនេះដល់ណានៅឡើយណាមានមកពោសានយើងបើតែក៏អត់ធ្វើទេក៏ចាំតែណាក៏បានទៅវិញចាំតែនេះមកទៅតែពេញដែរបាត់តែគេនេះមកពោសានហូបបាយនេះអ្នកចាំបាយនេះអ្នកចាំបាយហូបហើយតែនេះអើយអស់ហើយមើលទៅអស់ហើយអស់ហើយញ៉ាំណាដកបាយអើយចាំទីអូចាំទីអូអ្នកណាក់ដាក់បាយវាហូបមិនណែឈប់ស៊ីអើយ
ស៊ីជាក់មួយជើងហ្មងហើយរស់សាច់មែនណា